ស្មារតីទាំងពីរព្រះអង្គសូមចម្រើនពរចំពោះពុទ្ធបរិស័ទញាតិញោមសាធុសប្បុរសទាំងអស់នៅក្នុងឱកាសនេះគឺបន្តនៅក្នុងវគ្គមុននៃសំណួរទី111ហ្នឹងហើយអញ្ចឹងបន្តមកដល់ក្នុងវគ្គនេះសួរឆ្លើយអំពីរឿងរ៉ាវប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងនៅក្នុងសំណួរទី12សំណួរទី12នេះដើម្បី112ចិត្តតែភ្លេចវគ្គមុនក៏អញ្ចឹងគេភ្លេចណែ112ទី112នេះសួរថាព្រះអង្គគង់បំពេញសមណធម៌នៅកន្លែងណាហើយហេតុអ្វីបានថាព្រះអង្គទ្រង់សពបហារតីទៅគង់នៅកន្លែងនោះនឹងសូមបញ្ជាក់ម្ដងទៀតថាតើព្រះអង្គគង់សមណធម៌នៅកន្លែងណាហេតុអ្វីបានព្រះអង្គសពបតីសบายបតីទៅគង់កន្លែងនោះសូមអនុថែមេត្តាវិសេចជនីនៅក្នុងសំណួរនេះដើម្បីចែកជូនដល់ពុទ្ធបរិស័ទបានស្ដាប់ផងសូមនិមន្តផន្តេបពិតព្រះមហាថែដល់ចម្រើននៅក្នុងចម្លើយទី112គឺព្រះអង្គទ្រង់បំពេញនៅសមណធម៌នៅនឹងតំបន់ឧរុវេលាសេនានិគមនោះគឺនៅក្នុងតំបន់មគ្គធជនបទហើយបានជាព្រះអង្គទ្រង់សពបតីទៅបំពេញសមណធម៌នៅទីនោះព្រោះព្រះអង្គទ្រង់តើបឃើញថានៅទីនោះគឺមានផ្ទៃដីរៀបស្មើល្អណាហើយគឺជាទីកន្លែងដែលមាននៅឈើហើយនឹងស្មៅខៀវស្រស់ណាគួរជាទីរីករាយនៅចិត្តហើយមានស្ទឹងទឹកហូរថ្លាយងណាដែលជាទីទៅមករបស់អ្នកស្រុកអ្នកភូមិត្រាច់ទៅមានកំពង់ដ៏ល្អហើយម្យ៉ាងវិញទៀតទីកន្លែងនោះគឺជាទីកន្លែងដែលនៅចិត្តចឹងណានៅចិត្តអ្នកស្រុកអ្នកភូមិដែលងាយស្រួលសម្រាប់ព្រះអង្គត្រាច់ទៅដើម្បីភិក្ខាគឺងាយស្រួលព្រះអង្គត្រាច់ទៅដើម្បីបណ្ឌបាតនៅចង្ហាន់សម្រាប់យកមកឆាន់ណាណាគឺហើយគឺជាទីកន្លែងដែលមានផ្លូវទៅមកជាកន្លែងដែលល្អហើយជាកន្លែងដែលស្ងប់ស្ងាត់គឺជាកន្លែងដែលស្ងប់ស្ងាត់មិនអ៊ូអរមិនវឹកវរអីទេណាទោះបីថានៅចិត្តអ្នកស្រុកអ្នកភូមិពិតមែនប៉ុន្តែជាកន្លែងដែលមានសភាពស្ងប់ស្ងាត់ល្អងាយស្រួលព្រះអង្គត្រាច់ទៅមកនឹងទ្រង់មានព្រះតម្រិះឃើញថាប្រទេសនោះគួរជាទីតាំងនៅដើម្បីបំពេញនៅសេចក្តីព្យាយាមរបស់កុលបុត្រទាំងឡាយជាអ្នកប្រាថ្នានៅក្នុងការបំពេញនៅសេចក្តីព្យាយាមគណៈសូមព្រះមហាថែព្រះអង្គនិមន្តជ្រាបនៅក្នុងចម្លើយទី112នេះសូមនិមន្តជ្រាបសាធុសាធុអនុថែនៅក្នុងចម្លើយទី112នេះបានន័យថាព្រះអង្គទ្រង់គង់នៅតំបន់អូរុវេលាសេនានិគមកន្លែងហ្នឹងគឺជាទីកន្លែងដែលសំគួរនឹងសពព្រះហឫទ័យរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គគង់នៅហ្នឹងហើយអញ្ចឹងតំបន់ហ្នឹងព្រះអនុថែបានរៀបរាប់បាញ់មិញហើយថាជាទីកន្លែងដែលសំគួរទៅដល់ការស្វែងរកភិក្ខាផងការស្វែងរកភិក្ខាហ្នឹងគឺសំដៅទៅលើការបណ្ឌបាតអាហារអំពីសប្បុរសក្នុងតំបន់អូរុវេលាសេនានិគមព្រះអនុថែក៏ដូចធ្លាប់មុនទៅដល់ហ្នឹងដែរណាធ្លាប់ទៅដល់តំបន់ហ្នឹងហ្នឹងហើយយើងឃើញទីកន្លែងទេទីកន្លែងដែលព្រះអង្គធ្លាប់គង់ហ្នឹងទេប៉ុន្តែសម្រាប់ប្រជាជនសពថ្ងៃរស់នៅមិនដូចពីសម័យនោះទេយើងមិនដឹងថាសម័យនោះព្រោះតាមប្រវត្តិដីកាគម្ពីរដីកាអីព្រះអង្គសម្ដែងគឺមានថាប្តីមានសិទ្ធិមានអីជាពិសេសទឹកដីរបស់មគ្គធៈហ្នឹងឯងគឺជាទឹកដីគេហៅដីមាសដីប្រាក់ផងកាលនោះនោះគឺសម្បូរទៅដោយមហាសិទ្ធិផងសម្បូរទៅដោយព្រះមហាក្សត្រដែលលោកមានចិត្តសមាធិផងក្នុងសម័យកាលនោះហើយសម្បូរដោយពួកតតិទៀតពួកប្រកាន់មានះច្រើនណាដូចជាអ្នកទីកាសបៈអរុវេលកាសបៈនឹងអគិតតតព្រាមឯសិននៅម្ដុំហ្នឹងទាំងអស់នឹងរឿងរ៉ាវហ្នឹងញាតិញោមដែលធ្លាប់ស្ដាប់រឿងនៅក្នុងអសិតិសាវកទាំង80ព្រះអង្គដឹងរឿងរ៉ាវហ្នឹងច្រើនណាស់អញ្ចឹង
ព្រះអនុថាបានបញ្ជាក់បែបមិញថាសមណធម៌របស់ព្រះអង្គក្នុងកាលនោះគឺព្រះអង្គគង់នៅនឹងតំបន់រុវេលាសេនានិគមនៅក្នុងសំណួរទី113បន្តទៅលើសំណួរទី112បែបមិញនេះសួរថាតើក្នុងវេលាដែលព្រះអង្គទ្រង់បំពេញទុក្ករកិរិយានោះអស់រយៈកាល6ឆ្នាំបើយើងគិតជាឆ្នាំអស់រយៈកាល6ឆ្នាំក្នុងរវាង6ឆ្នាំហ្នឹងបើព្រះអង្គនឿយណាយប្រតិលះបងការព្យាយាមចោលហើយយាងចូលមកនគរវិញដូច្នេះតើព្រះអង្គបានផលល្អឬក៏ផលអាក្រក់ឧទាហរណ៍ណានៅសំណួរនេះជាសំណួរឧទាហរណ៍ប្រសិនណាបើព្រះបរមពោធិសត្វយើងលោកមិនព្យាយាមឲ្យគ្រប់6ឆ្នាំទេហើយលោកបោះបង់ការព្យាយាមនឹងចោលតើជាផលល្អឬក៏ផលអាក្រក់ដែលត្រូវកើតមានចំពោះព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងក្នុងសម័យកាលនោះសូមរតនានិមន្តវិសេចនាបើពិតព្រះមហាថេរដ៏ចម្រើនត្រង់ចំណុចនេះក្នុងការដែលព្រះអង្គធ្វើទុក្ករកិរិយាហើយចន្លោះហ្នឹងបើសិនជាព្រះអង្គលះបង់នៅការបំពេញទុក្ករកិរិយាហើយចូលមកកាន់នគរវិញគឺមិនមានជាផលល្អអីសម្រាប់ព្រះអង្គនោះទេពីព្រោះការដែលរស់នៅក្នុងនគរមិនមែនជាផ្លូវដើម្បីការតាំងនៅឬក៏ដើម្បីបដិស្ថាននៅព្រះសាសនាទេគឺថានឹងគឺជាផលមួយដែលមិនល្អសម្រាប់ព្រះអង្គផលល្អមិនល្អមួយទៀតគឺបើសិនជាព្រះអង្គទ្រង់ត្រឡប់មកនគរហើយសឹកបានន័យថាលះបង់ភេទជាបព្វជិតហើយចូលមកដល់ព្រះនគរវិញនឹងធ្វើឲ្យពញាតវងសានវងអ្នកនគរទាំងឡាយហ្នឹងមើងងាយចំពោះព្រះអង្គថាជាបុគ្គលខ្វះនូវសេចក្តីព្យាយាមហើយជាបុគ្គលដែលធ្វើអ្វីដែលមិនចប់ចុងមិនចប់ដើមអាហ្នឹងគឺតែងតែមានការមើងងាយចំពោះព្រះអង្គថាធ្វើការងារអ្វីមិនឲ្យហើយក្នុងវេលាដែលព្រះអង្គបំពេញទុក្ករកិរិយានេះគឺយើងអាចយល់ឃើញថាជាតួយ៉ាងដោយបញ្ចវគិភិក្ខុសំទោសបញ្ចវគិព្រាមទាំង5នាក់ដែលបម្រើព្រះអង្គណាណានៅពេលដែលឃើញព្រះអង្គទ្រង់សោយអាហារវិញក៏នាំគ្នាគិតថាព្រះអង្គហ្នឹងគឺត្រឡប់ទៅជាបុគ្គលដែលមាននៅសេចក្តីប្រាថ្នាធំវិញហ្នឹងគ្រាន់តែការផ្លាស់ប្ដូរពីការអត់ចង្ហាន់ហើយមកទទួលចង្ហាន់វិញតែប៉ុណ្ណោះរួចចុះទម្រាំព្រះអង្គលះបង់នៅសេចក្តីព្យាយាមហើយព្រះអង្គចូលមកកាន់នគរវិញគឺប៉ិតណាស់ណាប៉ិតជាមានអ្នកនគរមើងងាយប្រមាថចំពោះព្រះអង្គថាជាបុគ្គលខ្វះនៅសេចក្តីព្យាយាមហើយជាបុគ្គលប្រាថ្នានៅកាមសុខវិញជាបុគ្គលដែលធ្វើអ្វីដែលមិនចប់ចុងមិនចប់ដើមអីចឹងទៅគឺថាអញ្ចឹងត្រង់ចំណុចនេះគឺបើសិនជាព្រះអង្គចូលនគរវិញគឺមិនមានផលល្អសម្រាប់ព្រះអង្គឡើយគឺថាសូមព្រះមហាថេរនិមន្តជ្រាបសាធុសាធុអនុថេរក្នុងសេចក្តីដែលរុថែបជាមកនេះបើយើងគិតទៅប្រសិនបើព្រះអង្គត្រឡប់ទៅវិញអ្នកសើចំអកច្រើនណាស់ថាព្រះអង្គលះបង់មិនបានផងណាត្រាស់ដឹងយ៉ាងម៉េចអីចឹងទៅបញ្ញវគិ5រូបហ្នឹងក៏ព្រះអង្គសោយអាហារសោះមិនចាំបាច់ត្រឡប់បោះបង់ចោលគាត់ណាសោយអាហារសោះធ្វើជាភិក្ខុព្រះបរមពោធិសត្វបរិបត្តិធម៌ធម្មតាវិញសោយអាហារសោយចង្ហាន់វិញសោះរត់ចោលព្រះអង្គនោះពីអរុវេលកសបៈអស់សំទោអរុវេលសនានិគមរហូតទៅដល់នោះពីរៀនអស័យហ្នឹងហើយជាហោហែច្រើនណាស់អញ្ចឹងនេះជាហេតុផលដែលព្រះអង្គមិនបានត្រឡប់ទៅវិញនៅក្នុងការដែលធ្វើទុក្ករកិរិយាអញ្ចឹងនៅក្នុងសំណួរបន្ត114សូមព្រះអនុថេរមេត្តាជួយបញ្ជាក់ត្រង់ចំណុចថាព្រះមហាបុរសបពលតាមពុទ្ធចរិយាបានន័យថាព្រះមហាបុរសយើងណាគឺពុទ្ធជាអង្គម្ចាស់នៃយើងណាលោកមានបញ្ញាជ្រាលជ្រៅអស្ចារ្យណាអាចជ្រាបច្បាស់លាស់ល្អនៅក្នុងវិជ្ជាផ្លូវលោកដែលមានបញ្ញាជាអស្ចារ្យដែលមិនអាចអ្នកដតីឯណាមកប្រៀបធៀបបានហើយប្រសិនណាបើបញ្ញាបុគ្គលធម្មតាមកប្រៀបធៀបស្មើជាមួយនឹងព្រះរាជអរិយរបស់យើងគឺព្រះពុទ្ធអង្គនោះមិនបានទេចុះតើបញ្ញាដែលអស្ចារ្យនឹងកើតមានចំពោះព្រះអង្គក្នុងពេលដែលព្រះពុទ្ធអង្គត្រាស់ដឹងនៅសัพពញ្ញុពុទ្ធ
ើយឬក៏បញ្ញានឹងមានមិនទាន់បានត្រាស់ដឹងក៏មានបញ្ញាដែរអញ្ចឹងសូមអនុថែមេត្តាជួយវិសេចជនានៅក្នុងសំណួរ114នេះដើម្បីបានជាគតិក្នុងការស្ដាប់កើតបញ្ញាផងដែរសូមនិមន្តវិសេចជនាបបិទ្ធព្រះមហាថាដល់ចម្រើនតកតងទៅនឹងប្រាជ្ញាឬបញ្ញារបស់ព្រះបរមពុរិស័ទនេះគឺបើយើងសិក្សាពីប្រវត្តិរបស់ព្រះអង្គទៅគឺព្រះអង្គមិនមែនមានប្រាជ្ញាឃ្លាខ្លាមានបញ្ញាអស្ចារ្យត្រឹមតែពេលដែលព្រះអង្គបានត្រាស់ដឹងនេះហើយប៉ុណ្ណោះទេគឺតាំងពីព្រះអង្គនៅជាគិរីវាសម្លេះព្រោះកាលដែលនៅជាគិរីវាសព្រះអង្គទ្រង់បានរៀនសូត្រនៅចំណេះដឹងហើយចេះដឹងយ៉ាងស្ទាត់ជំនាញចេះដឹងយ៉ាងម៉ត់ចត់ទូយ៉ាងដូចជាចំណេះដឹងចំណេះវិជ្ជាផ្នែកខាងខត្តយៈធរណាណាធរជាខ្សាត់ត្រូវប្រព្រឹត្តប្រតិបត្តិដោយម្ដេចខ្លះហើយនឹងកតេលោកដតីទៀតជាច្រើនដែលព្រះអង្គបានរៀនសូត្រណាដូចជារឿងដំណាលថាកាលដែលព្រះរាជបិតាបាននាំយកព្រះអង្គឲ្យទៅរៀនពីសំណាក់របស់អាចារ្យវិស្វាមិត្តណាណាអាចារ្យវិស្វាមិត្តហ្នឹងគឺជាអ្នកចេះដឹងហើយព្រះបរមពុរិស័ទហ្នឹងគឺព្រះអង្គបានរៀនសូត្រចេះដឹងរហូតដល់អស់ចំណេះវិជ្ជាហ្នឹងពីគ្រូណារៀនសូត្របានចេះដឹងព្រះអង្គទ្រង់រៀនចេះដឹងស្ទាត់ជំនាញតរតែអស់ពីគ្រូហ្នឹងរហូតដល់ចេះវិជ្ជាបាញ់ធ្នូវិជ្ជាបាញ់ស្នាហ្នឹងពូកែទៀតផងរហូតដល់ព្រះអង្គបានឲ្យព្រះបរមពុរិស័ទហ្នឹងសម្ដែងឲ្យប្រកាសនៅក្នុងពពួកញាតនឹងមានរាជកុមារដតីទៀតជាច្រើនដែលបានចូលរួមនោះគឺគ្មានអ្នកណាម្នាក់អាចប្រៀបធៀបជាមួយនឹងព្រះបរមពុរិស័ទនោះទេមួយទៀតមានរឿងប្រកាសនៅក្នុងពុទ្ធចរិយាកាលដែលព្រះអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធហើយទ្រង់ជ្រាបសេចក្តីប្រព្រឹត្តទៅនៃស្រុកទេណាថាការដែលព្រះអង្គត្រាស់ដឹងហើយព្រះអង្គជ្រាបច្បាស់ពីការគ្រប់គ្រងស្រុកទេសយ៉ាងណាគឺព្រះអង្គទ្រង់ជ្រាបសេចក្តីប្រព្រឹត្តទៅនឹងឯងយ៉ាងច្បាស់លាស់នឹងការគ្រប់គ្រងប្រទេសដតីហ្នឹងគឺព្រះអង្គទ្រង់បានយល់ព្រះអង្គអាចទាញយកនៅសេចក្តីទាំងអស់គឺការប្រព្រឹត្តទៅរបស់ស្រុកទេសហ្នឹងមកដើម្បីសម្ដែងធម៌វិសេសទេសនាទៅដល់ពពួកសត្វហ្នឹងយ៉ាងអនេកបរិយាយបានទៀតផងលោកតែព្រះអង្គបានត្រាស់ដឹងនៅធម៌វិសេសហើយឈ្មោះថាជាការបន្ថែមនៅបញ្ញានៅក្នុងផ្លូវបរមត្ថណាអញ្ចឹងយើងអាចបែងចែកបានថាការដែលព្រះអង្គចេះដឹងអំពីខត្តយៈធម៌ព្រះអង្គចេះអំពីសិលសាព្រះអង្គដឹងអំពីវិជ្ជាក្នុងការដឹកនាំប្រទេសផ្សេងពីការប្រព្រឹត្តទៅរបស់ប្រទេសហ្នឹងគឺជាចំណេះដឹងផ្នែកខាងលោកយៈប៉ុន្តែក៏ជាចំណេះដឹងដែលគ្មានក្សត្រណាមួយគ្មានណាមួយអាចដើម្បីប្រៀបផ្ទឹមព្រះអង្គបានទេព្រះអង្គរៀនចេះពីអាចារ្យវិស្វាមិត្តនឹងតរទៅអស់ចេះបាញ់ធ្នូចេះថ្លែងធ្នូអីជាដើមប៉ុន្តែដល់ពេលព្រះអង្គបានត្រាស់ដឹងហើយឈ្មោះថាព្រះអង្គបានបំពេញនៅបញ្ញាបំពេញនៅចំណេះដឹងមួយទៀតគឺផ្នែកខាងបរមត្ថឲ្យរឹតតែចម្រើនច្រើនឡើងមួយជាន់ទៀតបានជាព្រះអង្គនឹងមានប្រាជ្ញាញាននឹងគឺយ៉ាងឃ្លាវខ្លាមានប្រាជ្ញាយ៉ាងអស្ចារ្យណាសូមព្រះមហាថេរព្រះអង្គនិមន្តជ្រាបសាធុជ្រាបហើយព្រះអនុថេរអញ្ចឹងបើនិយាយពីបញ្ញាញានរបស់ព្រះអង្គយើងគិតពីការចេះដឹងជ្រៅជ្រះវិញគឺមិនចាំបាច់ចំពោះតែការត្រាស់ដឹងទេគឺបានន័យថាព្រះអង្គជាបុគ្គលដែលចេះដឹងឆ្លាតឆ្លៀសយល់ច្រើនមកហើយតាមរយៈគ្រូដូចជាគ្រូអាចារ្យវិស្វាមិត្តដែលព្រះអនុថេរពិពណ៌នាអំបញ្ញមិញនេះហើយការត្រាស់ដឹងទៀតនោះគឺលោកជ្រាបច្បាស់នៅលោកកធរតែម្ដងជ្រាបច្បាស់នៅត្រៃលោកតែម្ដងជ្រាបច្បាស់នៅ10000លោកធាតុតែម្ដងក្នុងការត្រាស់ដឹងហ្នឹងគឺបញ្ញាហ្នឹងគឺចំពោះបញ្ញារបស់ព្រះអរហន្តព្រះអរិយបុគ្គលជាន់ខ្ពស់ដែលលោកអាចជ្រាបដោយលោកមានវិជ្ជា3វិជា8ចរណៈ15អីចឹងណាដូចដែលយើងធ្លាប់សូត្រព្រះអង្គព្រានាមវិជាចរណៈសម្បានណោវិជាចរណៈសម្បានណោអញ្ចឹងហ្នឹងយើងជ្រាបច្បាស់ហើយត្រង់ដែលអ្វីដែលពេលដែលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គបានត្រាស់ដឹងតែមិនមែនបានន័យថាព្រះអង្គជា
chia mà nút đây tùm lôn mù tế bàn màu bố hơi bàn chết tế cứ bàn này thà bóng bàn dù bàn chết đăng chất ra ơn hời bàn này thà dù bàn dây bì chùm này vĩnh cứ thà lỡ ôm mà nút tương lai nó không bị phục lục nâng phòng đài thân đồng cá nộ à lời này một chỗ đó xùm nô ti mùi rối đọc bàm bà hà nụ thay đồng bình là dụ tớ bà xa má xa mụt dương này đây bóng bàn sang bột nô ruội hời bóng bàn sang bột nô bố chia ប្រព្រឹត្តរួចហើយតើព្រះអង្គស្វែងរកការត្រាស់ដឹងជាប្រពុតនឹងដោយឧបាយអ្វីខ្លះក្នុងការស្វែងរកដើម្បីបានការត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណសូមព្រះអនុថាវិស័យជានីបាទប៉ិតព្រះមហាថាដោយចម្រើនក្នុងឧបាយនៃការស្វែងរកនៅការត្រាស់ដឹងរបស់ព្រះអង្គគឺព្រះអង្គទ្រង់សាងប្រភ្នោះរួចហើយព្រះអង្គស្ដេចយាងទៅកាន់សំណាក់របស់អាចារ្យពីរនាក់ណាគឺទី 1ឧត្តកតបស់នឹងទី 2អាឡារតបស់ដែលមហាជនគេរាប់អានតបស់ពីរនាក់ហ្នឹងថាជាគណៈអាចារ្យដ៏ធំឬក៏ហៅថាគណនាចារណាគឺជាអាចារ្យដ៏ធំនៅក្នុងសម័យនោះដើម្បីសុំសិក្សានៅលទ្ធិសម័យដើម្បីលបងមើលឲ្យឃើញថាជាឧបាយនឹងឲ្យសម្រេចដោយប្រាថ្នាឬទេការដែលព្រះអង្គទ្រង់សិក្សាអស់ចំណេះ ដឹងពីគ្រូទាំងពីរនោះហើយទ្រង់យល់ឃើញថាមិនមែនជាផ្លូវនៃការបាននៅសម្មាសម្ពោធិញ្ញាណទេទើបទ្រង់ចេញអំពីសំណាក់របស់តបស់ទាំងពីរនោះយាងទៅទៀតបានទៅដល់ស្រុកឧរុវេលាប្រទេសឬក៏ហៅថាឧរុវេលាសេនានិគមដែលជាទីសប្បាយជាទីរីករាយនោះហើយគួរជាទីតាំងនៅនៃសេចក្តីព្យាយាមទើបគង់ធ្វើសេចក្តីព្យាយាមនៅក្នុងទីនោះ ដោយទុក្ខរកិរិយាទូលមានព្រះកាយរបស់ព្រះអង្គនឹងអស់រយៈកាល6ប្រវស្សាប្រាថ្នាដើម្បីហាមឃាត់ចិត្តរបស់ព្រះអង្គនឹងមិនអោយរវើរវាយដោយប្រការផ្សេងផ្សេងណាណាហើយមានការខំសង្កត់ប្រទានដោយប្រទាននឹងអត់ដង្ហើមនឹងអត់អាហារជាដើមនៅក្នុងពេលវេលាដែលព្រះអង្គធ្វើទុក្ខរកិរិយានោះណាបានសោយទុក្ខវេទនាយ៉ាងខ្លាំងក្លាប៉ុន្តែព្រះទ័យមិនរវើមិនរវាយ មានប្រស្មារដីតាំងមមទមល្អណាព្រះអង្គអត់អាហារមែនក៏ប៉ុន្តែព្រះអង្គមានប្រតិមមទមល្អមិនរវើមិនរវាយទេការត្រង់យល់ឃើញថាការធ្វើទុក្ខរកិរិយាបែបនេះមិនមែនជាផ្លូវត្រូវមិនមែនជាផ្លូវដើម្បីបាននៅពោធិញ្ញាណទេក៏ត្រង់ផ្លាស់ចោលណាដោយចេញអំពីផ្លូវនោះទៅហើយរិះរកផ្លូវថ្មីទៀត ដោយមិនរួញរាដោយមិនលះបង់នៅសេចក្តីព្យាយាមទេក្នងទី បំផុតត្រង់ធ្វើនៅសេចក្តីព្យាយាមខាងក្នុងផ្លូវចិត្តរបស់ព្រះអង្គរាប់តាំងអំពីព្រះអង្គទ្រង់ប្រភ្នោះបាន 6 ឆ្នាំគឺព្រះអង្គទ្រង់ចេញប្រភ្នោះរហូតមកដល់ពេលនោះគឺគ្រប់ 6 ឆ្នាំទើបព្រះអង្គបានត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណគឺយល់ ជ្រាបច្បាស់នៅអរិយសច្ចៈធម៌ទាំង4សូមព្រះមហាថេរព្រះអង្គនិមន្តជ្រាបសាធុសាធុសាធុណាចឹងដោយឧបាយយ៉ាងនេះដែលព្រះអនុថេរបានបច្ចៈបរិយាយទៅដោយរឿងរ៉ាវរបស់ព្រះបរមពុទ្ធសាសន៍ការដែលព្រះអង្គបានស្វែងរកដោយឧបាយជាច្រើនដើម្បីក្នុងការត្រាស់ដឹងនៅក្នុងសំនួរ116 ថាតើកាលព្រះមហាបុរសជាអង្គម្ចាស់នៃយើងនេះព្រះអង្គទ្រង់សាងបព្វជ្ជាហើយតើព្រះអង្គគង់នៅទីកន្លែងណាដែលព្រះអង្គសាងបព្វជ្ជាហើយហ្នឹងតើព្រះអង្គគង់នៅកន្លែងណាហើយព្រះអង្គមានសោយអាហារដែរឬទេហើយបានទទួលពាក្យប្រាជ្ញារបស់នរណាខ្លះដែរឬទេអញ្ចឹងសូមព្រះអនុថេរជួយវិស័យជំនាញនៅក្នុងសំណួរទី 116នេះសូមនិមន្ត បាទព្រះមហាថេរដល់ចម្រើនគឺក្នុងពេលដែលព្រះអង្គទ្រង់បានសាងបព្វជ្ជាហើយព្រះអង្គទ្រង់គង់នៅក្នុងអនុពយមភវន្តណាហើយព្រះអង្គទ្រង់មិនសោយអាហារហ្នឹងអស់រយៈកាល 7 ថ្ងៃណាលុះថ្ងៃទី 8 ទើបព្រះអង្គទ្រង់យាងទៅបិណ្ឌបាតនៅក្នុងក្រុងរាជគ្រឹះហើយព្រះអង្គបានទទួលពាក្យប្រាជ្ញារបស់ព្រះរាជាមួយព្រះអង្គគឺព្រះបាទ ពំពិសារាជថាបើសិនជាព្រះអង្គបានត្រាស់ដឹងហើយសូមឲ្យព្រះអង្គយាងទៅប្រោះដល់ព្រះបាទពំពិសារហ្នឹងមុនគេគេថាសូមព្រះមហាថេរព្រះអង្គនិមន្តជ្រាបសាធុសាធុអញ្ចឹងអ្វីដែលព្រះអង្គ
ត្រង់យាងទៅក្នុងកាលនោះគឺជួបជាមួយនឹងព្រះបាទពំពិសាហើយតាមរឿងរ៉ាវដល់ពិស្ដាណាញាតិញោមអញ្ជើញចូលទៅស្ដាប់នៅក្នុងប្រវត្តិរបស់ព្រះបាទពំពិសារាជនៅក្នុងប្រវត្តិរបស់ពុទ្ធបាសកក្នុងសាសនាព្រោះបើនិយាយពីយើងហៅភាសាសពថ្ងៃគេហៅថាញោមធរបើនិយាយពីព្រះអង្គមានញោមធរគឺក្នុងកាលនោះព្រះអង្គបានទទួលញោមធរគឺព្រះបាទពំពិសានឹងតែម្ដងណាយើងនិយាយថាអញ្ចឹងថាញោមធរព្រោះកាលនោះព្រះបាទពំពិសាពេលដែលឃើញអិរិយាបថរបស់ព្រះបរមពុទ្ធិសាស្ត្រពេលដែលលោកនិមន្តយាងទៅបណ្ឌបាតនឹងឃើញអិរិយាបថនឹងស្រឡាញ់ហ្មងជួបភ្លាមនឹងលោកស្រឡាញ់ដូចកូនរបស់លោកបកើតអញ្ចឹងបានន័យថាដូចបនរបស់គាត់ដែលបានបំពេញពីអតីតជាតិមកឲ្យជួបព្រះសម្មាសម្ពុទ្ធហើយឲ្យជួបមុនគេហើយនឹងបានទទួលព្រះពុទ្ធមកព្រះអង្គក្នុងនាមជាកូនតែមិនមែនជាកូនបង្កើតអញ្ចឹងយើងនិយាយដូចភាសាសម្ងាត់ថាដូចកូនធរហើយនឹងញោមធរអញ្ចឹងហើយរហូតដល់សបាយប្រតិយដែលប្របាទពុទ្ធសាលោកបានជួបជាមួយនឹងព្រះបរមពុទ្ធសាស្ត្រក្នុងកាលនោះលោកសបាយប្រតិយតាំងពីពេលហ្នឹងមកថាសង្ឃឹមថាកូនខ្ញុំនឹងបានត្រាស់ដឹងជាពុទ្ធហើយនឹងបានមកសម្ដែងធោប្រុសខ្ញុំព្រះអង្គនឹងបានមុនគេក្នុងកាលនោះសបាយប្រតិយហើយលោកមើលកន្លែងណាដែលលោកសបាយសពរេចហើយតៃជាងគេនៅក្នុងទឹកដីរបស់រាជគ្រឹះរបស់លោកហ្នឹងមានតែក្នុងកាលនោះគឺមានតែព្រៃវេលវ័នទេលោកសម័យទុកហើយស្រេចលោកថាពេលណាដែលពុទ្ធជាអង្គម្ចាស់ជាកូនរបស់គាត់នេះនឹងបានត្រាស់ដឹងគាត់នឹងសាងអារាមមួយថ្វាយនៅក្នុងព្រៃវេលវ័នហ្នឹងឯងជាកន្លែងដែលលោកសបាយប្រតិយជាងគេកាលណានៅក្នុងកម្ពីដីកាបញ្ជាក់ថាប្របាទពុទ្ធសាសនាលោកពេលណាលោកហៅថាអបសុកប្រតិយឬក៏មានវិបត្តិផ្លូវចិត្តអីហ្នឹងលោកតែងតែចូលទៅព្រៃវេលវ័នហ្នឹងឯងដើម្បីកាលណាចូលទៅទុកទាំងបានមិនគឺតែងតែស្រាក់ស្រានក្នុងពេលដែលលោកចូលទៅក្នុងព្រៃវេលវ័នហ្នឹងអញ្ចឹងហើយបើយើងគិតទៅក្នុងកាលនោះនិយាយអំពីញោមរបស់ព្រះអង្គញោមធរហ្នឹងគឺប្របាទពុទ្ធសាសនាហ្នឹងហើយដែលដំបូងគេហ្នឹងឯងគឺហៅថាជាកូនពេញពេញមាត់ហ្នឹងណាហើយពុទ្ធជាអង្គម្ចាស់ក៏ព្រមទទួលនឹងថាក្នុងកាលនោះបើសិនជាការត្រាស់ដឹងរបស់ពុទ្ធអង្គរួចស្រេចបាច់ហើយសម្ដែងវធប្រុសប្របាទពំពិសាអញ្ចឹងធ្វើកើតនៅសេចក្តីអស្ចារ្យមិនមែនជាចៃដន្យទេនៅក្នុងការសន្សំបារមីរបស់ប្របាទពំពិសានោះមិនមែនជារឿងចៃដន្យទេគឺលោកសន្សំបារមីយូរហើយក្នុងពេលដែលបានជួបពុទ្ធអង្គក្នុងកាលនោះនោះអញ្ចឹងនៅក្នុងសំណួរបន្តព្រះអនុថែសំណួរទី117ថាតើព្រះសម្មាសម្ពុទ្ធបរមគ្រូកើតនៅជាព្រះបរមពោធិសត្វនោះដែលកំពុងធ្វើទុក្ខរកិរិយានោះតើមានអ្នកណាខ្លះនៅបម្រើព្រះអង្គកើតដែលព្រះអង្គធ្វើទុក្ខរកិរិយាសំវិសច្ចនីបបិទ្ធព្រះមហាថែដោយចម្រើនគឺមានកូនព្រាម5នាក់នៅបម្រើព្រះអង្គនោះទី1គឺអញ្ញាកោនដញ្ញៈទី2គឺវបៈទី2ផតយៈទី3អាសជិនិងទី4មហានាមណាអានឹងទី5ផតយៈគឺអញ្ញាកោនដញ្ញៈ1ផតយៈ1វបៈ1អាសជិ1និងមហានាម1ណាទាំង5ព្រះអង្គនឹងឯងគឺជាអ្នកនៅបម្រើព្រះអង្គតាំងពីព្រះអង្គធ្វើទុក្ករកិរិយាសូមព្រះមហាថានិមន្តជ្រាបសាធុសាធុអនុថែអញ្ចឹងបានន័យថាអ្នកដែលបម្រើព្រះអង្គក្នុងកាលនោះមានតែ5អ្នកទេ5អ្នកហ្នឹងនៅជាប់តែម្ដងមិនមែនបានន័យថាយូរយូរម្ដងបានន័យនៅជាប់គិតទៅ6ឆ្នាំញាតិញោមនៅជាប់ដូចជាកោដញ្ញៈដូចជាមហានាមអសជិបពផលយៈអីចឹងបានន័យថាជាប់តែម្ដងប៉ុន្តែក្នុងកាលនោះចង់កែតម្រូវញាតិញោមដែលជាអ្នកគូគំនូក្នុងកាលដែលបម្រើព្រះអង្គនោះមិនមែនទាន់បានបព្វជិះទេអត់ទាន់បានបួសអីទេគឺបើនិយាយទៅថាគ្រាន់តែថាតាំងចិត្តថានឹងស្លៀកពាក់ស្បង់ជីពរមិនមានស្បង់ជីពរទេដូចថាយើងនិយាយថាដូចស្បែកខ្លាដូចអីមកដណ្ដប់ខ្លួនអីចឹងណាថាឲ្យជាបព្វជិះតែម្ដងអត់មានទេក្នុងកាលនោះអញ្ចឹងអ្នកទាំង5អ្នកនេះគឺជាអ្នកគាល់បម្រើព្រះបរមពុទ្ធសាសក្នុងកាលដែលព្រះអង្គធ្វើទុក្ខរកិរិយាយ៉ាងណាអញ្ចឹងនៅក្នុងសំណួរបន្តនៅក្នុងសំណួរទី18ព្រះមហាបុរសនៃយើងគឺព្រះបរមពុទ្ធិសាស្ត្រពេលដែលព្រះអង្គចិត្តនឹងត្រាស់ដឹងតែម្ដងតែនេះតែចិត្តនឹងការត្រាស់ដឹងតែម្ដងតើព្រះអង្គបានសុបិននិមិត្តមានសុបិននិមិត្តអ្វីខ្លះដែរ
នៅក្នុងពេលដែលមុនព្រះអង្គត្រាស់ដឹងជាពុបហេតុបច្ចៈថាការត្រាស់ដឹងនោះតើព្រះអង្គសបិនមិនឃើញអ្វីខ្លះសំវិសេចនីតាមកាលគួរបើប៉ិតព្រះមហាថាដោយចម្រើនគឺព្រះអង្គទ្រង់សបិនមិនឃើញ5យ៉ាងទី1ព្រះអង្គទ្រង់ឃើញថាទ្រង់ផ្ទំផ្ងានៅលើមហាប្រតិពីហើយព្រះសិរៈគឺប្រកែករបស់ព្រះអង្គហ្នឹងកាយនៅលើភ្នំហេមពាន្តប្របាទទាំងគូរបស់ព្រះអង្គហ្នឹងគឺចុះសណ្ដោកទៅកាន់មហាសមុទ្រខាងទិសតាក់សិនហើយពហោះខាងឆ្វេងរបស់ព្រះអង្គហ្នឹងខាងឆ្វេងពហោះខាងស្ដាំរបស់ព្រះអង្គហ្នឹងគឺសណ្ដោកចុះទៅក្នុងមហាសមុទ្រនៃទិសបច្ចឹមចំណែកទី2គឺព្រះអង្គទ្រង់សបិននិមិត្តឃើញថាស្មៅចិញ្ចៀនដោះចេញអំពីព្រះនាភីឡើងទៅទៅដល់រហូតដល់ទៅនឹងទូលអាកាសហើយនឹងទី3គឺព្រះអង្គទ្រង់សបិននិមិត្តឃើញថាដង្កូវដ៏ច្រើនមានខ្លួនសមានក្បាលខ្មៅវាឡើងពីចុងប្របាទទារបស់ព្រះអង្គនឹងដរាបដល់ព្រះអង្គសាដល់ព្រះជង្គាហើយទី4គឺព្រះអង្គទ្រង់ឃើញនៅសត្វបក្សី4ពួកដែលមានសម្បល់មានពណ៌នឹងខុសខុសគ្នាហើយអំពីទិសទាំង4មកក្រាបទៀបព្រះបាទទារបស់ព្រះអង្គណាហើយត្រឡប់ទៅជាមានពណ៌សទាំងអស់មានពណ៌ដូចគ្នាទាំងអស់តែម្ដងទី5ត្រង់ឃើញថាព្រះអង្គយាងចង្ក្រមនៅលើភ្នំលាមួកដ៏ធំតែព្រះបាទទារបស់ព្រះអង្គគឺមិនប្រឡាក់ដោយលាមួកឡើយនេះគឺជាមហាសបិននិមិត្តទាំង5មុនពេលដែលព្រះបរមពុទ្ធិស័តព្រះអង្គបានត្រាស់ដឹងសូមព្រះមហាថេរនិមន្តជ្រាបសាធុសាធុអនុថេរខ្ញុំកណាបានស្ដាប់ហើយចឹងសបិននិមិត្តនេះយើងចំណាំឃើញនៅក្នុងគំនូទាំងគំនូណាញាតិញោមចូលទៅព្រះវិហារដល់ច្រើនទៅព្រះវិហារនៅប្រទេសយើងច្រើនសិតតែគូគំនូហើយឬតាមសាលាឆាន់អីក៏មានដែរដែលមានរឿងរ៉ាវខ្លះហើយការគូគំនូនេះក៏មិនមែនជាការគូដោយចេះធ្វើតគ្នាដែរទេតាមពិតនោះការគូគំនូនេះសបញ្ជាក់ថាឧទាហរណ៍ថាញោមញាតដែលចេះរឿងពុទ្ធប្រវត្តិចឹងហ៎ចេះបន្តិចចឹងហ៎ឧទាស្ដាប់បន្តទៅឮអញ្ចឹងហ៎ដល់ពេលយើងទៅវត្តយើងឃើញហ៎ឃើញរូបព្រះអង្គសឹងសដោកដៃសដោកជើងណោះញាតញោមឃើញរូបគំនូហ៎ហើយគេគូវងមូលមួយមួយនៅដើម្បីបញ្ជាក់ថាពពៈនិមិត្តនៃការសុបិនហ្នឹងមាន5យ៉ាងហ្នឹងចេះទៅដល់ពេលយើងស្ដាប់ហើយយើងទៅមើលរូបគំនូកើតចិត្តជ្រះថ្លាអូរឿងហ្នឹងចឹងបើមិនទេយើងអត់ដែលស្ដាប់អត់ដែលរៀនអត់ដែលបានអានហើយយើងទៅឃើញគំនូរបស់អត់យល់ទេចឹងឯងចេះឆ្ងល់ថាកាលខ្ញុំកណាអាស្មាភាពនៅទូចទូចចេះឆ្ងល់តែចំណំគ្នាគូអញ្ចឹងទៅអីគូរឿងហ្នឹងអីអាកាលទៅបោះទៀតបោះជាលោកនេនទៀតបោះទៅចំពេលពហិនៅវត្តស្រុកខ្ញុំកណាថ្មភាពហ្នឹងទៅតែចាប់ដើមធ្វើនេះគឺចាប់ដើមគូគំនូហើយគូគំនូដំបូងកាលនោះគូគំនូពុទ្ធអង្គលោកយាងចុះពីចិន្តាកែវនៅវត្តវេលវ័នណាណាចូលទៅពហិទៅគំនូនៅខាងជើងជាងខាងជើងហ្នឹងហើយគូអាហ្នឹងមុនគេហើយអត់យល់ទេត្រូវតែបោះអត់យល់ទេព្រោះ